នេះជាផ្កាក្ងោកនៅប្រទេសបែលហ្សិក ចាប់ដើមផ្កាហើយ តែស្រុកខ្មែរប្រហែលជាជ្រុះអស់ហើយមកទៅ ប៉ុន្តែនៅប្រទេសបែលហ្សិកមិនទាន់ជ្រុះទេ។ មើលសម្រស់ផ្កាក្ងោកដ៏សែនស្រស់ស្អាត យប់មិញធ្លាក់ភ្លៀងមួយមេ មើលសម្រស់គួរឲ្យគយគន់ទេ ស្អាតមហាសានស្អាត។ ខានឃើញផ្កាក្ងោកយូរហើយ ឥឡូវឃើញហើយ ស្អាតទេ ដូចផ្កាក្ងោកស្រុកយើងទេ តែយមិតដូចអត់? បើមិនដូច ខមមិនថាមិនដូចមក ថាដូច ខមមិនថាដូចមក ពីព្រោះខានឃើញផ្កាក្ងោកយូរហើយ កាលខ្ញុំទៅស្រុកខ្មែរអត់បានឃើញផ្កាក្ងោកទៀតផង បើពីនៅតិចខែពេក អញ្ចឹងឥឡូវបានឃើញផ្កាក្ងោកហើយ សូមអរគុណ។ ថតឲ្យមើលថាអរគុណទៅ អរគុណ។